ព្រះបាទធម្មកបោះពុំលើកទី6សរុបសេចក្តីទស្សពិតរិយធម៌យើងបានដឹងនៅសេចក្តីពុស្ដារបស់ទស្សពិតរិយធម៌គូសំហើយឥឡូវនេះយើងនឹងសរុបសេចក្តីធម៌សម្រាប់អ្នកដឹកនាំមួយទៀនបានដល់ការឲ្យមាន3ប្រការធំធំគឺអមិសទានការឲ្យវត្ថុធម្មទានការឲ្យធម៌ចំណេះដឹងអភ័យទានការឲ្យការអត់ទោសក្នុងរដ្ឋប្រសាទនយោបាយទៀនមានប្រយោជន៍ក្នុងការបណ្ដុះនៅស្វាមីភក្តិក្តីភាពកតញ្ញូកតវិទីធ្វើឲ្យអ្នកដែលបានទទួលទៀនអាចរហូតទៅលះបង់ជីវិតដើម្បីអ្នកដែលឲ្យខ្លួនធ្វើឲ្យចងមិត្តបានលែងជាសត្រូវគ្នានឹងគ្នា2សិលគឺការធ្វើឲ្យខ្លួនស្ថិតនៅក្នុងប្រក្រតីភាពមិនបង្កនៅសេចក្តីក្តៅក្រហាយដល់ខ្លួននិងអ្នកដទៃសុភាពរៀបសារគ្រប់ច្បាប់វិន័យចិញ្ចឹមជីវិតក្នុងអំពើសុចរិតរួមទាំងការប្រើប្រាស់ទ្រព្យសម្បត្តិដែលមានការពិចារណាផងក្នុងរដ្ឋប្រសាសនូបាយសិលនឹងស្ថាបនានៅភាពគ្រប់ការទុកចិត្តការផ្ញើជីវិតដោយមិនមានភិតភ័យពីសំណាក់អ្នកតូចរដ្ឋាភិបាលដែលមានសិលជារដ្ឋាភិបាលដែលស្ថិតនៅលើអំណាចបានតាមអាណត្តិដោយមិនបាច់ភិតភ័យថាប្រជារាស្ត្រនឹងធ្វើបដិវត្តព្រោះខ្លួនមិនស្អាតស្អំ3បរិច្ចាគគឺការលះបង់ដោយពុំគិតទៀមទាឬចង់បាននៅអ្វីមកវិញជាបច្ច័យដែលនាំឲ្យកើតនឹងការគោរពការកោតសរសើរការយកជាគំរូលះបង់ទ្រព្យដើម្បីអវយវៈលះបង់អវយវៈដើម្បីជីវិតសូម្បីតែជីវិតក៏ហ៊ានលះបង់ដើម្បីភាពត្រឹមត្រូវដើម្បីធម៌សង្គមណាក៏ដោយនឹងអាចស្ថិតនៅបានព្រោះអាស្រ័យគ្រប់គ្នាចេះបរិច្ចាគ4អជីវៈគឺការត្រង់ការមិនវាចក្រឡិចត្រឡិចមានមុខមានក្រោយត្រង់ក្នុងមុខនីតិត្រង់ក្នុងការងារត្រង់ចំពោះវិចារត្រង់ចំពោះបុគ្គលចំពោះរាជប្រជានិងត្រង់ចំពោះសេចក្តីល្អអជីវៈធ្វើឲ្យរយៈពេលដែលត្រូវធ្វើដំណើរទៅរកគោលដៅខ្លីឆាប់ព្រោះជាផ្លូវត្រង់ព្រមទាំងអាចធ្វើឲ្យប្រជារាស្ត្រកើតមកកើតការទុកចិត្តកើតការគោរពយកជាគំរូតាមមិនហ៊ានប្រព្រឹត្តផ្ដេសផ្ដាស់5មិត្តវៈគឺការទន់ភ្លន់មិនរឹងរូសមិនចចេះគោរពទៅតាមមតិរបស់រាស្ត្របត់បែនទៅតាមស្ថានភាពបានធ្វើឲ្យសង្គមឬក្រុមសហការីកើតទស្សនៈគ្នាឯងចូលគ្នារហ័សចូលគ្នារហ័សចុះធ្វើឲ្យកើតសាមគ្គីដើមត្រែងដែលត្រូវខ្យល់ខ្លាំងក៏ទូទៅតាមខ្យល់តែនៅពេលស្ងប់ខ្យល់ក៏ត្រឡប់មករកសភាពរឹងប៉ឹងវិញ6តបៈគឺការដុតកម្ដៅអំពើអាក្រក់ដុតកម្លោចជនអាក្រក់កុំឲ្យមានក្នុងខ្លួននិងក្នុងសង្គមធ្វើឲ្យជនអាក្រក់មិនហ៊ានធ្វើបានតទៅទៀតធ្វើឲ្យជនល្អមានចិត្តចង់ធ្វើល្អដើម្បីជាប្រយោជន៍រួមធ្វើឲ្យប្រទេសជាតិមានការរួបរួមកម្លាំងគ្នាជាបាច់មានអ្នកដឹកនាំសុទ្ធតែជាមនុស្សល្អ7អកោធៈការមិនក្រោតមិនខឹងមិនទ្រង់ព្រះពិរោធខ្មែរយើងប្រើពាក្យពិរោធសម្រាប់ព្រះរាជាពេលដែលព្រះអង្គខឹងខ្ញាល់ត្រូវណាស់នឹងជាពាក្យដាស់តឿនស្រេចតែម្ដងពិរោធឬវិរោធប្រែថាខុសបានសេចក្តីថាពេលព្រះរាជាលោកខ្ញាល់ឬពិរោធពេលនោះជាពេលដែលលោកកំពុងខុសដែលផ្ទុយទៅនឹងអវិរោធនៈមិនខុសដែលព្រះរាជាត្រូវបំពេញឲ្យបានជាចាំបាច់ដូច្នេះសេចក្តីក្រោតនេះជាសត្រូវរបស់អវិរោធនៈបើមិនចង់ខុស
มันเตร์คราวลอยขังโคขังโคดขังขาดเนี่ยดักน้อมปฏิมันเตร์ขังปลัวเศรษฐกิจเศรษฐกิจก็ได้นโยบายก็ได้สังคมก็ได้เตียนก็ได้มันอาจปราขังบานเตะปลุกขังปลายท่าโคดูจิตรัตเตหายถ้าเมื่อกี้มันจะเพียบการทั่วอกิเฮียนโจชิดการมันสลายกล้าวชีประโยชน์ระบบอากาศแทะปรับใบอวิหังสาคือการมันเบียดเบียนการกรุบสุดมนุษย์สุดตะกุมาสุดสตรีสุดสัตว์ในริชานอวิหังสาชีประพบในประเทศไทยประพบในสัตว์สไรเพียบหนึ่งจุดติดทอสังกุมปรับบุญขันไตคืออัดทนอัดมุดอัดตรอมอัดอัดอัดทนทนทนตัวแต่อัดตัวแต่ทนตืบซ้ำกู้ทวีจีเนี่ยดักนอมซ้ำกู้หนักบานเนยประยาวได้คลุนปองประทานซ้ำกู้หนักบานสันเตเพียบสิกได้กรุบสิกได้ก้าวไกลเมียนจุ่มเนื้อหนึ่งกรุบใบย่างก้าวปีคันไตมือมัดนี่ไอดอกอวิโรตนะพิวนีเอาจำจวบชีนิดกรุบดังฮามจังโจธาอังนึ่งเหมือนเธอข้ออังนึ่งเธอเหมือนเอาข้อปลัวมีนแต่มันข้อตืบเตยตืบซอกตืบมีนสั้นหรือเพียบตืบจำรานลุดล้วตืบตีจีแปรบานทอมกตืบขมายบานซอกตืบตืบทานสัวตืบสำรักนิเปียน